vô là anh nhầm kênh kênh sao nó chậm 200. មួយពីរបីគឺព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះអរិយសង្ឃបងជាសាធុរតនៈដ៏កំពូលបងនៅប្រកបដោយគុណគឺព្រះមហាករុណាគុណវិសុទ្ធិគុណបញ្ញាគុណគុណគឺសេចក្តីអនន្តសោណាដ៏ធំធេងចំពោះយើងយើងបានសពសន្តិអស់គុណគឺសេចក្តីបរិសុទ្ធបងបងជារឿងសើមកកិលេសលោភៈទិលទោសៈមោហៈទាំងស្រុងគុណគឺបញ្ញាញាណសត្វពេញយុត្តិញាណគឺបញ្ញាដ៏កំពូលខ្ពស់ខ្ពស់បំផុតនៅគុណទាំង3ហ្នឹងនៅករុណាគុណវិសុទ្ធិគុណបញ្ញាគុណដែលយើងគោរពទៅដល់ព្រះបរមគ្រូព្រមមានព្រះគុណដល់ព្រះដំណំហ្នឹងហើយខ្លួនយើងជាសិស្សគុណសាវកក៏ខំប្រឹងបណ្ដុះបណ្ដាលឲ្យមានគុណធម៌ទាំងអស់នោះក្នុងសង្កានចិត្តយើងជាលំដាប់តទៅដែរបាទបងរហូតដល់មានគុណធម៌ពេញលេញបរិបូរណ៍ទៅបានសម្រេចមគ្គផលមកដល់ទីបញ្ចប់បរមសុខបាទបងព្រះនិព្វាននោះបាទបង3នេះបាទបងអញ្ចឹង3 1 2 3នេះណាបីគឺប្រតនត្រ័យបីគឺធកំពូលសម្ដែងព្រះមហាកោសលនសម្ដែងតែធនឹងដែរហើយយើងក៏ចូលចិត្តទៅរំលឹកអាមនសេដាក់នៅពេលនេះណាធត្រ័យកោគឺសច្ចំខន្តីកតញ្ញូបងប្អូនហើយវាពេលដែលសេធរដាក់វេទយើងដាក់ធនោះក៏បីនឹងសច្ចំខន្តីកតញ្ញូគ្រប់ច្រកនៅពេលគ្រប់អាគារព្រះធម៌មួយទៀតគឺធម៌ព្រមវិហារមេត្តាករុណាមុទិតាវេខាហើយចង់ឲ្យគ្រូពេទ្យនឹងគាត់មើលឲ្យចេះធម៌នឹងដែរណាបងប្អូនហើយឲ្យរៀនធ្វើការបម្រើនៅផ្ដល់សេវាដល់អ្នកស្រុកយើងឲ្យទៅតាមកណ្ដោធម៌នឹងណាធម៌ព្រមវិហារធម៌ត្រៃកោណនឹងបងប្អូននៅគេរត់ទៅទួលបានប្រមាណទេប៉ុន្តែដាក់ឲ្យមើលអញ្ចឹងណាសរសេរអក្សរធំធំលើធ្នឹមវិញណាបងប្អូនគ្រប់អាគារហើយញាតិញោមជួយមកក៏ក្នុងស្មារតីនៃធម៌នោះដែរមកបំពេញកុសលធ្វើទានដល់សាសិលហើយនឹងមានចម្រើនភាវនាទៀតណាបងប្អូនអប់រំចិត្តគឺសមាធិវិបស្សនានឹងក៏នៅក្នុងការបណ្ដុះបណ្ដាលឲ្យមានគុណធម៌ទាំងអស់នឹងមានដើម្បីឲ្យមានសច្ចំខន្តីកតញ្ញូតើមានសមាធិចិត្តបងប្អូនតើមានបញ្ញាតើមានកាយយល់ត្រូវនោះសមាធិសមាសង្កបៈនោះបងប្អូនអញ្ចឹងទៅអនុនៅក្នុងរឿងតែមួយនោះបងប្អូនរឿងក៏សង្ឃជីវិតសត្វសានជីវិតសន្តិភាពតាមមជ្ឈិមប្រតិបត្តិផ្លូវកណ្ដាលនោះបងប្អូនទានសន្តិភាពនេះសន្តិភាពថ្ងៃមុនព្រះអង្គជូនទៅវ៉ាស៊ីនតោនក៏និយាយពីរឿងសន្តិភាពដែរទៅវិជាស្ថាន
នៃសហរដ្ឋអាមេរិកនៃសន្តិភាពសម្រាប់សន្តិភាពបងប្អូនជាស្ថាប័នជាតិមួយដល់កម្ពុជាបងប្អូនហើយបាននិយាយឡើងវិញពីសន្តិភាពស្រុកខ្មែរពីសន25ឆ្នាំនៃកិច្ចប្រំពៃសន្តិភាពក្រុងប៉ារីសដែលយើងបានចូលរួមជំរុញឲ្យទទួលយកផែនការសន្តិភាពនឹងរហូតដល់មានបោះឆ្នោតទៅចប់សង្គ្រាមនឹងបងប្អូនយើងក៏និយាយពីសន្តិភាពនឹងបងប្អូននិយាយពីមេត្តាករុណានិងបញ្ញានឹងបងប្អូនហើយយើងជំរុញឲ្យដោះស្រាយបញ្ហាដោយសន្តិវិធីដោយយកប្រធានអហិង្សានឹងយកការបោះឆ្នោតឲ្យសេរីត្រឹមត្រូវហើយយើងសង្កត់លើរឿងនេះឲ្យជួយបន្តឲ្យមានសន្តិភាពឲ្យមានយុត្តិធម៌ពិតប្រាកដមែនទេតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនេះណាមិត្តទាំងឡាយក្នុងសកលលោកដែលបានជួយឲ្យកម្ពុជាជួយត្រូវសង្កត់ត្រង់ចំណុចនេះបងប្អូនឲ្យពជាបរតចេះដឹងឲ្យពជាបរតចេះប្រាសិទ្ធសិទ្ធិនឹងករណីកិច្ចរបស់ខ្លួនឲ្យបានល្អឲ្យសម្រេចចិត្តបានល្អគឺថាឲ្យបើកឱកាសឲ្យពលរដ្ឋសម្រេចចិត្តដោយសេរីត្រឹមត្រូវបងប្អូនដើម្បីឲ្យមានការប្រែប្រួលឲ្យមានការផ្លាស់ប្ដូរណាទៅរកសង្គមមួយដែលមានយុត្តិធម៌ណាអរលើក្នុងមេត្តាករុណាចេះតឡាញ់អ្នកដសូគ្នាជួយគ្នាឲ្យបានរស់ទាំងអស់គ្នាអីចឹងបងប្អូនក្នុងវិជាធិបតីធម្មាធិបតីយកច្បាប់យកធម៌ជាធំនៅមាននីតិរដ្ឋអីចឹងបងប្អូននឹងក៏រឿងប្រឆាំងនឹងឯងប្រពុទ្ធសាសនានឹងឯងបងប្អូននឹងគឺប្រពុទ្ធសាសនាបង្រៀនតែអញ្ចឹងបងប្អូនមិនមែនបង្រៀនគាត់ថាសម្រាប់គាត់តែជាជំនឿជាពិធីសម្រាប់បន់ស្រន់បួងសួងណាហើយសម្រាប់តែអនាគតជាតិក្រោយណាទេបើរឿងពិតឬមែននឹងក្នុងជីវិតបច្ចុប្បន្ននឹងបងប្អូនហើយកំណត់អស់នឹងមាននៅក្នុងគម្ពីរនឹងបងប្អូនក្នុងគម្ពីរព្រះពុទ្ធសាសនាក្នុងគម្ពីរបត្រៃបិដកនឹងមានទាំងអស់នឹងបងប្អូនបន្តយកការគេមិនរៀនគេមិនដឹងហើយមិនយកមកអនុវត្តមិនប្រើបងប្អូនចឹងហើយបានយើងមានបញ្ហាមានឆ្លោះឆ្លួយរងគ្រោះដល់សម្បើមបងប្អូនឥឡូវយើងកំពុងតែកែឲ្យបងប្អូនកំពុងតែកែកំពុងតែពន្យល់គ្នាកាន់តែច្រើនប៉ុន្តែត្រូវខំប្រឹងច្រើនទៀតដើម្បីផ្ដល់ការចំណេះចេះដឹងព័ត៌មាននេះទេសនាពន្យល់នឹងច្រើនឡើងទៀតទាំងនៅក្នុងស្រុកខ្មែរទាំងនៅពេញសកលលោកនោះបងប្អូននឹងថ្មីចង់និយាយពីសន្តិភាពនឹងទេសន្តិភាពនៅរបស់យើងសន្តិភាពនៅក្នុងសង្គមសហគមន៍នឹងគ្រប់ទិសទីនឹងបងប្អូននឹងហើយជាការរស់នៅតាមបែបពុទ្ធសាសនាក្នុងមេត្តាករុណានិងបញ្ញាធ្វើការដោះស្រាយបញ្ហាគ្រប់យ៉ាងបងប្អូនក្នុងធម៌ទាំងអស់នោះដូច្នេះយើងរស់នៅក្នុងជីវិតសន្តិភាពយើងធ្វើបានទាំងអស់បងប្អូនធ្វើបានទាំងអស់ហើយវាមានតែដំណោះស្រាយនឹងឯងបែបនេះបងប្អូនដែលនាំឲ្យមានសាមគ្គីនាំឲ្យមានការរីកចម្រើនពិតប្រាកដបងប្អូនហើយជាតម្លៃសេចក្តីថ្លៃថ្នូររបស់យើងម្នាក់ៗរបស់សង្គមជាតិរបស់
សាសនាដែលយើងតាំងខ្លួនថាជាអ្នកស្រឡាញ់អ្នកការពារអ្នកផ្សាយនោះបងប្អូនអាត្មានិយាយទៅរឿងនោះទេសនានៅសុខមាក៏ដោយថាដែលថាស្រឡាញ់ដែលថាកាន់ដែលថាអ្នកផ្សាយលុះណាតែប្រតិបត្តិបងប្អូនទោះតែមានការប្រតិបត្តិតាមពុទ្ធឱវាទនោះទើបឈ្មោះថាកាន់ឈ្មោះថាស្រឡាញ់ឈ្មោះថាផ្សាយបងប្អូនបើមិនរៀនឲ្យចេះដឹងបើមិនប្រតិបត្តិតាមនៅបើមិនគោរពតាមអាវាទនឹងទេបើមិនពិសោធន៍ជីវិតតាមនឹងទេយើងនៅថាជាអ្នកស្រឡាញ់អ្នកកាន់អ្នកផ្សាយសាសនាដោយមិនដឹងកើតបងប្អូននៅអត់មាននៃអីទេបងប្អូនគឺសំខាន់គឺសថានបរិយត្តិបដិបត្តិនោះបងប្អូនទើបឈ្មោះថាស្រឡាញ់ឈ្មោះថាកាន់បងប្អូនហើយសាសនានឹងចម្រើននឹងប្រើប្រយោជន៍ដល់យើងដល់សង្គមជាតិដល់មនុស្សជាតិគឺតាមរបៀបនឹងឯងបងប្អូនកូនថាស្រឡាញ់កូនថាខ្ញុំកាន់ពុទ្ធសាសនាថាអញ្ចឹងអត់តមានអីទេបងប្អូនអត់ពាក់ផ្លាកសញ្ញាអីចឹងអង្គរាជអញ្ចឹងដូចគ្នានឹងនៅគ្រប់ទិសទីបងប្អូនទាំងប្រសងទាំងក្រហមហ្នឹងសង្កត់ទៅលើការចេះដឹងនឹងផងបន្តែទៅលើការប្រតិបត្តិជាក់ស្ដែងបងប្អូនអនុវត្តពិសោធន៍បងប្អូនក្នុងជីវិតក្នុងការងារគ្រប់ជំពូកនេះនឹងយើងរំលឹកគ្នានៅក្នុងសព្វខ្មែរទាំងមូលហើយក្នុងសកលលោកក៏ចាំដែរដើម្បីសេចក្ដីសុខដើម្បីសេចក្ដីចម្រើនដើម្បីជួយបងនិយាយថាជួយខ្លួនយើងបន្តែជួយសង្គមជាតិជួយជាតិជួយសាសនានឹងឲ្យបានតាំងនៅឲ្យបានរីកចម្រើនគឺតាមរយៈការប្រតិបត្តិនឹងឯងបងប្អូនស្មានដូចមានប៉ុណ្្នឹងឯងបងប្អូនមានញោមក៏បានចារណាបានកំពុងតែពិសោធន៍កំពុងតែប្រតិបត្តិតាមរបៀបហ្នឹងទៀនសិលភាវនាតែតែខំពង្រឹងយ៉ាងទៅបងប្អូនហើយគឺថាសន្តិភាពដោយសម្ដេចមហានៅក្នុង step by step បងញាតិញោមអានណាស់ហើយណាលោកមហាកោសលនថាសន្តិភាពដែលសន្តិភាពគឺថាជានិច្ចយ៉ាងហ្មងណាមិនចេះប្រែប្រួលមិនអាចផ្លាស់ប្ដូរបាន peace without concession មកបងគឺជាគឺសន្តិភាពគ្រប់កាលៈទេសៈទាំងអស់គ្រប់កាលៈទេសៈយ៉ាងណាក៏ដោយនៅទីណាក៏ដោយក្នុងកាលៈទេសៈបែបណាក៏ដោយត្រូវរក្សាចិត្តសន្តិភាពនឹងឲ្យបានពេលដើម្បីដោះស្រាយដើម្បីធ្វើការគ្រប់យ៉ាងទៅតាមមេត្តាករុណានិងបញ្ញានេះគឺសន្តិភាពបានហើយតែយើងចាំគ្នាណាយើងចាំគ្នាណាតែជ័យធំទីតមកខំធំណាសន្តិភាពក្នុងចិត្តនឹងមិនបានលឹកចាស់ណារូបមន្តក្នុងកិនសន្តិភាពសន្តិភាពនឹងជាបោពីក្នុងចិត្តយើងមើលបងចិត្តយើងសន្តិភាពនឹងគឺចាប់ផ្ដើមពីចិត្តរបស់យើងចាប់ផ្ដើមពីបញ្ញាអ្នកមានបញ្ញាមិនមានសន្តិភាពម្ដងទៀតហើយយើងទៀតបញ្ញាដែលមើលឃើញថាជីវិតរបស់សពសន្តិភាពរបស់យើងគេទាំងអស់គ្នានឹងគឺមានទុក្ខច្រើនណាស់បងប្អូនមានទុក្ខច្រើនណាស់ចាំបានព្រះអង្គបានត្រាស់ដឹងនោះគឺបានរកឃើញថា
អ្វីជាទុកនោះឯងព្រះអង្គមើលឃើញសេចក្តីទុកមកព្រោះព្រះអង្គនោះអ្នកដែលទេជាទាំងអស់សពសារទាំងអស់នោះគឺមានទុកច្រើនណាស់ក្នុងសង្សារវដ្តនោះលោកណាដែលមើលឃើញសេចក្តីទុកនោះបានមានចិត្តស្ងប់បានមានចិត្តអាណិតអាសូរមហាករុណានោះកើតឡើងហើយមហាករុណានាំឲ្យចិត្តសុខសាន្តចិត្តសន្តិភាពមកព្រោះតែកណៃយើងអាណិតយើងអាសូរយើងសរណចិត្តយើងនឹងជាចិត្តសន្តិភាពហ្មងបងទោះដើមើលឃើញសេចក្តីទុកបានមានមហាករុណាមានសេចក្តីអាណិតអាសូរដល់មានសេចក្តីអាណិតអាសូរចិត្តនឹងជាចិត្តសន្តិភាពហ្មងបងចិត្តសន្តិភាពមនុស្សនឹងជាមនុស្សសន្តិភាពហ្មងបងណាតែចេះហើយមនុស្សសន្តិភាពនាំឲ្យបុគ្គលនឹងសន្តិភាពបុគ្គលគឺមនុស្សនឹងឯងបុគ្គលសន្តិភាពនាំឲ្យគ្រួសារសន្តិភាពគ្រួសារសន្តិភាពនាំឲ្យសហគមន៍សន្តិភាពសហគមន៍សន្តិភាពនាំឲ្យប្រទេសជាតិសន្តិភាពហើយបើប្រទេសជាតិមានសន្តិភាពក៏នាំឲ្យពិភពលោកនឹងបានសុខសន្តិភាពដែរព្រោះចាប់ផ្ដើមពីចិត្តរបស់យើងនោះមកព្រោះចាប់ផ្ដើមពីបញ្ញាដែលមើលឃើញថានៅក្នុងជីវិតរបស់សត្វសត្វនឹងមានទុក្ខច្រើនណាស់មកព្រោះពុទ្ធសាសនាសំដែងតែពីរឿងនេះអញ្ចឹងបានបងសង្ខេបតាមយើងថាក្នុងពាក្យព្រានបណ្ដាលរបស់ព្រះអង្គទាំងអស់ក្នុងបតីបដតមូលនោះបាននិយាយតែប្រមមាត់គឺថាតថាគតមនាលភិក្ខុទាំងឡាយមនាលសាវកតថាគតទាំងឡាយណាតថាគតសំដែងធម៌តែមួយនោះឥឡូវនេះក្តីពីពេលមុនមកក្តីគឺថាគាត់សំដែងអំពីទុក្ខនិងអំពីការរំលត់ទុក្ខមកបងយូរគឺមើលព្រះអង្គអត់សំដែងអីទៀតទេមែនទេតើអស់នឹងដែលសំដែងគឺក្នុងគំនិតតែប៉ុណ្ណឹងមកបងសំដែងអំពីទុក្ខនិងអំពីការរំលត់ទុក្ខមកបងនេះដែលសំខាន់ខ្លឹមសារក្នុងពុទ្ធសាសនាទាំងមូលមកបងឯនឹងដើម្បីមើលសេចក្តីទុក្ខគឺមានបញ្ញាចក្ខុណាវិបស្សនាបញ្ញាដែលមើលឃើញការពិតតាមពិតគឺថាជីវិតនេះវាជាអនិច្ចំទុក្ខំអនត្តានឹងបងប្អូនមានគ្រប់ទិសទីគ្រប់ខណៈទាំងអស់បងប្អូនយើងគេទាំងអស់គ្នាមានអ្នកណាគេចរួចពីផលនឹងទេក្នុងសង្សារវដ្តទាំងមូលបងប្អូនមិនតែខ្មែរមិនតែយើងញោមពុទ្ធសាសនានឹងទេជាតិណាក៏ដោយកាន់សាសនាអីក៏ដោយមិនកាន់សាសនាក៏ដោយបងប្អូនក៏នៅក្រោមច្បាប់ធម្មជាតិតែមួយនឹងគឺអនិច្ចំទុក្ខំអនត្តាសាមញ្ញលក្ខណៈត្រៃលក្ខបងប្អូនហើយបងមើលឃើញនឹងបានយើងដឹងថាយើងអនិច្ចំទុក្ខំអនត្តាតែកណាមើលឃើញច្បាស់ជាប្រចាំយើងទៅណែនាំយើងមានចិត្តស្ងប់បងប្អូននាំមានចិត្តអនត្តសោនឹងច្រើនព្រមហេធនឹងព្រោះមានទុក្ខហើយមានតែអនត្តមកព្រោះអនត្តចង់រំដោះខ្លួនឲ្យរួចពីទុក្ខចង់ជួយឲ្យអ្នកដទៃនឹងរួចពីទុក្ខដែរមកព្រោះបើអញ្ចឹងយើងជាមនុស្សសន្តិភាពហ្នឹងមកព្រោះចង់ស្អីទៅនាំទៅរកសន្តិភាពទៅអស់គ្នានឹងមកព្រោះគឺចាប់ផ្ដើមពីនឹងឯងនៅចាប់ផ្ដើមពីខ្លួនយើងពីបញ្ញាចាប់ផ្ដើមពីចិត្តរបស់យើងនឹងមកព្រោះសាធុចឹងពេលវេលាក៏គួរណាស់ហើយដល់ពេលនោះត្រូវឆាន់ដើម្បីគោរពតាមម៉ោងតាមពេលនឹងណាស់ស្មានដល់ដាក់ពេលឆាន់តាមសាធុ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 សាធ
45នាទីបើទៅយឺតយឺតឬបើទៅយឺតយឺតឬបើមកហូបបានបើយឺតយឺតមើលបើចាំបងបានអង្គមួយមួយច្រើនអង្គបងទទួលថតមកអង្គមួយទៅនេះទៀនរបស់ញាតិញោមនៅថ្ងៃផលសន្តិសារនេះបងវត្តយុទ្ធនារាមសូមអរមោទនាចំពោះបងប្អូន